កូរ៉េខាងត្បូងឯណារដាក់កម្លាំងអីណាដើម្បីស្រាវជ្រាវមើលបាត់មើលអនឡាញនៅកម្ពុជាស្អីស្អីណាត្រូវបានប្រធានាធិបតីកូរ៉េខាងត្បូងទាត់ចោលបដិសេធចោលហើយគាត់អត់បាននិយាយអញ្ចឹងទេអត់បាននិយាយដោយអ្វីដែលកាសែតសៀមយកសម្ដីគាត់ទៅលៀបពណ៌បន្ថែមទៀតបាទថោកទាបបងប្អូនឃើញទេពួកអាកាសែតសៀមថោកទាបមែនតើឥឡូវនេះគាត់ឲ្យកែតម្រូវឡើងវិញបាទគាត់អត់បាននិយាយអញ្ចឹងទេ អាហ្នឹងរឿងខ្វះគេប៉ុន្តែរឿងដែលសំខាន់បំផុតគឺពេលនេះបាទមុននេះបន្តិចនាយករដ្ឋមន្ត្រីកូរ៉េខាងត្បូងបានចេញមកបញ្ជាក់ថា ឡើងលើកូនឲ្យមើលមើលខ្លាចចេញលោតនេះ កំពុងជាប់ពាក់ព័ន្ធទៅនឹងការបោកប្រាស់តាមអនឡាញ កង់អា កម្មតន អឺកង់ បងប្អូនណា កង់អាគាត់យកចៅទៅនេះមើលបាយក្រោយខ្ញុំស្រួតមើលអត់ដឹងទេនេះ ក៏គេដឹងដែរថាប្រទេសថៃ ឡើងអើយ គឺជាសម្បុកនៃ យ៉ារ៉ាអាខ្លាចអញមើលបាយបាយក្រោយខ្ញុំអត់បានមើលហ្នឹងមកតោជេទេខ្លាច កើតតែជនហោះពីក្រៅប្រទេសមកចុះនៅប្រទេសថៃ ទៅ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 ។